啊你嗨嗨嗨嗨没面料chứ chẳng chí hả đấy và tay mươn toán đấy nhưng mà nào tà lá miên đó không miên đấy không miên ăn cái xít đây ai nói gì mà gì đó ai sao mà hỏi sao mà bạn xoài ô cái chỗ đó ấy ta chừng đấy mà ăn ngay á ta chừng đấy mà ăn ngay á tao làm gì lâu ô cái chỗ này à ta tao gì đó không ăn à tao đọc câu ấy mầm mày tôi thôi đấy ตั้งตัวจะบักไปบักไปนะครับเอาไปดูนะครับตรงนี้ก็ได้ตาไซส์ละกับเพลย์ออนกินทีละตัวกินทีละตัวไม่ต้องยอมป่ะยอมยอมนอนมันเนี้ยแปลกดาวเจ๊งนี่มันนะนอนอ๋อแล้วแปลกดาวจับนมมวยกันเดิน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 กันตัวสลามฮ่าฮ่าด่าหน่อยด่าหน่อยด่าจับกันไม่น่าจับกันคำน้ำน้ำจับกันน้ำด่างขันอันขันจับกันน้ำน้ำไหมอะไรปีนมาหน้าอันเออสิอยู่ไหนฮะจูงกันวิธีการการแสดงซาจูโร่มาดูทีแอนิมอลโซบ้านอภินันท์แทนบ้านจังคิตีชื่อเตือนสำหรับนักกรองเปลือยแต่บ้านบ้านของโอตุสในน้องของโอตุสในจนบ้านแต่ปัจจุบันนี้ประเทศกัมพูชียึดครองเวียดนามคือเมตขนงสุนทรขนงไปซาฟารีนี่บุญบุญบ้านไงนี่เบกกี้บอกยุ่งใจว่าสำหรับขนงกา
បើថុងទឹង5នេះរោគរបស់បងប្អូនទស្សនិកជនបាទតែមុននឹងជួបការសម្ដែងរបស់ប៉ុនបាទខ្ញុំត្រូវការបងប្អូនទស្សនិកជនទូទៅបាទដែលឡើងមកលេងហ្គេមជាមួយនឹងខ្ញុំបាទមានទេបាទបាទមកអំបាទអញ្ជើញដល់មកលេងហ្គេមបាទអញ្ជើញទៅសម្រាប់ខាងក្រោយបាទតែម្ដងទេបាទអញ្ចឹងបាទបងស្រីអញ្ជើញដល់មកតាមខ្ញុំមកបាទបងស្រីនេះផលិតមើលក្នុងថុងនេះតើមានអ្វីនៅក្នុងនោះទេបាទតើមានលុយមានប្រាក់អីនៅហ្នឹងទេបាទថាមានវិច្ចជួយចែកគ្នា2អ្នកបាទឈប់សំដែងទៅតែម្ដងបាទទឹកវិច្ចចែកគ្នាតែម្ដងបាទមានអត់បាទអត់មានទេបាទអញ្ចឹងបងស្រីបាទពេញចិត្តថុងមួយណាបងស្រីនឹងយកលុយរបស់បងស្រីមួយសន្លឹកនេះដាក់ចូលក្នុងថុងនឹងតែម្ដងបាទចង់ថាបងប្អូនពីគីរបស់ខ្ញុំនេះគាត់អាចរកលុយរបស់បងស្រីមួយសន្លឹកនេះបានដែរទេបាទបាទដាក់ចូលហើយបាទបាទពិតជាពូកែមែនតើបងស្រីបាទដាក់ចូលទៅតែប្លុកតែម្ដងបាទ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 ពីបាទខ្ញុំទៅដល់ខ្លួនណាខ្ញុំមកជូនបាទ1 2 3បាទបាទមកហើយបាទមកហើយបាទខ្ញុំអត់មានមើលទៅបាទអេយ៉ាងម៉េចទៅពីបាទទៅមិនបានបាទអ្នកគ្រូយ៉ាងម៉េចបាទអរគុណបងប្អូនទាំងអស់ខ្ញុំបាទអ្នកគ្រូក៏ថាសុំម្ដងទេបាទប្រហែលជាយកមិននេះប្អូនពីគីរបស់ខ្ញុំបាទគាត់ទៅលេង Facebook ច្រើនពេកដល់យកជ្រើសអង់គ្លេសជាខ្លួនអង្គតែម្ដងបាទ1 2 3បាទប្រកាសធ្វើបាត់ជាបាត់ថ្ងៃតែម្ដងខ្ញុំអត់មើលទេបាទតែមិនចាំទេបាទគិតទេបាទតែមិនចង់អង្គផងបាត់ចង់ទេបាទខ្ញុំមិនដល់ទេបាទអរគុណបាទចាស់ឯងខ្ញុំគាត់មើលមកបាទបាទជាតិតែមែនតើបើពីនេះមិនធ្វើឲ្យពុកម៉ែបងប្អូនទួលសេចក្ដីខកបងប្អូនបាទបាទអញ្ចឹងបងស្រីបងបាទបាទមីស្ទ័រចនបាទទូវិលមកយ៉ាងណាក៏ដោយបាទមីស្ទ័រចនបាទតាមដៅបុកបង្គោលឲ្យដូលខ្ញុំសូមរកជូន1 2 3មកហើយបាទខ្វាញ់ទៅខ្វាញ់មកតែម្ដងបាទមួយមួយបាទមីស្ទ័រចនបាទកុំដើរឡងបាទលោកលោកចាំដើរវិលមកប្រដៅប្រដៅឲ្យតាំងឲ្យបាទមីស្ទ័រចនបាទមួយមួយបាទសំដងសំមីស្ទ័រចនបាទទៅហើយបាទចាស់ដៃខ្ញុំគាត់មួយមកបច្ចុប្បន្នហើយកញ្ញាជីមីនេះជាទីប្រិយនៅកម្ពុជាយើងនេះទេបងប្អូនទស្សនិកជនបាទថ្ងៃនេះថ្ងៃនេះគាត់កើតទឹកបន្តប្រទេសបាទគាត់ចង់មកពូជជាមួយនឹង Mr. John ដែរបាទជើង2ចង់មកពូជជាមួយគេជើង4ទៅរត់អត់ទេបាទបាទបងប្អូនបងប្អូនបាទតើតសាក់លោកមើលទៅទៅកាន់ពីសមត្ថភាពរបស់គាត់បាទអញ្ចឹងខ្ញុំអាចអនុញ្ញាតឲ្យប្រពន្ធបានចូលចង់ក៏មកបាទកញ្ញាជីមីក៏មកដែរបាទយ៉ាងម៉េចបាទកញ្ញាជីមីបាទមិនសើចចង់ទៅវិញកញ្ញាជីមីកញ្ញាជីមីយ៉ាងម៉េចបាទយ៉ាងម៉េចមិនសើចចង់បាទគាត់ទេបាទគាត់ទេបាទផ្ទះតែយកមកមកបាទចេញមកហើយបាទបងប្អូនបងឯងគ្រូមកបាទអូបងចេញមកហើយបាទនេះលោកគ្រូអើចុះនេះអូកតនាកោក្នុងវត្តអេបងឯងជាលោកគ្រូយកទៅស្រីដឹងបាទបាទតែគាត់ទៅបាទបាទយ៉ាងម៉េចដែរបាទបាទគាត់កំពុងតែស្អប់ពជាឬគ្រូរបស់គាត់ហើយបាទត្រៀមហើយទៅបាទ1 2 3បាទលោតហើយបាទលោតហើយបាទលោតហើយបាទពជាគូកែបាទលោតទេបាទលោតហើយបាទលោតហើយបាទលោតហើយបាទចាក់ដៃលោតហើយបាទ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 ពជាគូកែមែនតើ3លោតហើយបាទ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 ចាក់ដៃគំរត់មួយបាទ2 3លោតហើយបាទលោតហើយបាទបាទជាមកការ1 2 3លោកចង់បានលោកទេបាត់ចង់ណាចង់លោកទេបាត់1 2 3លោកចង់1 2 3លោកចង់ក្រោយលោកចង់លោកគេមកព្រោះមិនអីបាទតែដៃលើចិត្តកូនមួយមកបាទ1 2 3លោកដល់បាទចាស់ដៃទៅគាត់មួយមកបាទបងប្អូនបងប្អូនទូទាំងជនតែចំណាយពេលវេលាដែលមានតម្លៃនឹងទស្សនាការសម្ដែងតាមចំណុចរបស់ខ្ញុំនេះបាទតាំងពីដើមរហូតដល់ចប់ផងដែរបាទកញ្ញាណាមកកានិឈ្មោះកញ្ញាបងឡា
Yeah.
បាទសូមជម្រាបថានៅ Safari នេះមានចំណុចមួយសូមរិះគន់បាទព្រោះយើងចូលអស់លុយហើយក្នុងបន្ទប់ទឹករបស់គេហ្នឹងគេប្រើกระดาษជូតដៃហ្នឹងគេប្រើกระดาษ tissues បាទអា toilet tissue ហ្នឹងគេយក toilet tissue ហ្នឹងយកមកធ្វើជា napkin បាទហើយដល់ពេលយើងជូតដៃទៅវាអាលាយអាប្រឡាក់ពេញអាដៃហ្នឹងអស់បាទกระดาษជូតដៃគេអត់ប្រើគេយកกระดาษកឹតគូតกระดาษប្រគុនបាទគេយកกระดาษប្រគុនដាក់ឲ្យយើងប្រើធ្វើជាกระดาษជូតដៃបាទហើយស្ដើងឲ្យលាហៀទុនឲ្យល្មីហើយដល់ពេលយើងជូតទៅវាប្រើច្រើនយូរមែនតើមកទូកដៃមិនជូតអស់ហ្នឹងអស់ច្រើនជាងអស់ច្រើនជាងកណាប់កិនទេបាទព្រោះយើងចន់តែងតែអឺយើងជូតតែងតែជូតអស់ដែរជូតអស់ស្អាតទេបាទតោះយើងប្រមូលមកទូកដៃមកជូតហើយវាអលាយប្រឡាក់ពេញដៃដូចរបៀបសឡៃអញ្ចឹងបាទអត់ជូតទេជូតទេណាជូតទៅប្រឡាក់ដៃហើយមើលណាប្រកិចក្តិចពេញដៃហ្នឹងអត់ទេក៏កណាប់ហ្នឹងប្រៃជះយីនៅថ្ងៃហ្នឹងណាបាទលឺសូរភាសាចិនហ្នឹងមកដល់ស្រុកចិនហ្នឹងបាទស្រុកចិនបាទបាទស្ដាប់បានបាទខ្ញុំស្ដាប់បានមកដល់ស្រុកចិនខ្ញុំស្ដាប់បានបាទសងស្រុកចិនបាទកំលែងយ៉ាងស្ដាប់ដល់ចិនបានណាឡើយដែរសេមកអានបាទតាមងគេទៅវិញបាទថតលេងឲ្យមើលបែកមកទៅវិញនេះហាយនេះស្អីនេះស្អាតស្អាតណាពីមុខពីមុខផ្លូវចូលស្អាតមែនតើប៉ុន្តែដល់ខាងក្នុងអត់ការទេបាទចង់ថតចែកជូននៅខាងក្នុងប៉ុន្តែមើលទៅអត់ស្អាតគេរៀបចំឲ្យឃើញថាខាងក្រៅតិអារម្មណ៍មកយើងចូលទិញសំបុត្រទេដល់ពេលយើងទិញសំបុត្រចូលទៅខកចិត្តបណ្ដោយពីពេលហើយសបុតទិញហើយហើយបាទខាងក្រៅស្អាតមែនចង់ចោលមិនចោលហើយទៅយប់ទិញសបុតហើយចង់ចោលហើយទៅប៉ុន្តែតាញមែនបាទខាងក្រៅតាញមែនតើស្អាតមើលទៅលោចមែនតើមើលរឹប perfect មកខាងក្រៅបាទតែកុំចោលដល់ក្នុងបាទចោលដល់ក្នុងអាចអត់ដល់កន្លែងថតថតមិនឃើញទេបាទខ្ញុំអត់បានខ្ញុំអត់បានថតទេព្រោះវាអត់មានកន្លែងណាទៅថតចែកជូនព្រោះវាអត់ស្អាតបាទបងខាងក្រៅនេះពិតជាស្អាតមើលទៅតំណងមកមក4ដល់5ដើរលេងយូរថតទេ